ជ័យនៃគុណវិបុលតុកគ្រប់ប្រការដល់គុណធម៌នៃតាងារក្នុងនាមខ្ញុំនៃព្រមតំទេវតាសូមអនុញ្ញាតខណ្ឌព្រះពេទ្យទូរត់ចំណុចខ្វះខាតនៃការឡើងដោយអចេតនាប្រការណាមួយពីចំណាក់មេដាតូចធំគឺលោកជួក្រមមានកំពូលអាយុដល់លោកជំទាវលោកកញ្ញាលោកលោកស្រីមានកញ្ញាជាកិត្តិយសជាតិអន្តរជាតិដែលមានវត្តមានដល់ឧត្តមរបស់ប្រទេសកម្ពុជាឥឡូវនេះដោយសារលោកគ្រូអាចារ្យនៅបានរៀបរយទៅតាមក្បួនខ្នាតប្រពៃណីក៏ដូចជាសកម្មការប្រកបពិធីតុបតែងវត្តយ៉ាងសម្រាប់ទាំងអស ឯងទេបងនឹងទឹកចិត្តជាឪពុកឃើញហ្នឹងមានប្រ
ងមហាធម៌ទៅលើកូនទោះបីជាយើងចាស់ណាស់ដល់តាផ្ទះហ្នឹងទៅលើកូនត្រូវហើយអរណាស់ចាប់ផងណាហ្នឹងហើយយើងមកនេះបាទឈរតែកន្លែងតែមានកិត្តិយសមហាកិត្តិយសមហាកិត្តិយសហើយហើយបងឯងដឹងអ្នកណាដែលឲ្យផ្ដល់កិត្តិយសឲ្យយើងហ៎អ្នកណាទៅអូនណាអរគុណដល់ប្អូនទាំងពីរដែលបានត្រូវត្រូវគ្នាណាបើគាត់មិនពៀងទាំងពីរអ្នកមិនត្រូវត្រូវគ្នាទេហើយក៏មិនបានការពេញចិត្តពេញខ្លាំងដល់លោកអ្នកមានគុណតែ4ទេបាទបាទជឿអត់មានមកបាំងមកឈរក្នុងកិត្តិយសចឹងទេហើយហើយចាំឲ្យលោកចឹងចាអូមកឆ្លាក់ចាតោះមកទៅចូលអរគុណគាត់ចឹងបងឯងស្គាល់គាត់ហើយគាត់ចៃតមកអត់ឈប់សោះអីនេះនិយាយមកឲ្យតមិនមកមកឲ្យជឿចូលទៅអរគុណសុភ័ក្រលោកមិនបានតែ4មកឲ្យបងឯងទៅណាគេថាឲ្យចូលទៅអរគុណចូលប៉ុន្តែបងឯងនៅពីក្រោយអូនមិនចឹងបងឯងជាមនុស្សប្រុសតាមគ្រប់5ហាត់អ្នកត្រូវការពៀមមើលសត្រូវគ្រប់មកពីមុខមកពីក្រោយមើលពីចំហៀងមើលពីស្នាមអានេះមិនចង់ទៅនេះមកឯងចង់ទៅបងអូនអញ្ចឹងតើឯងនេះប្រមោះជុំបាយមិនមែនទេបងឯងនៅពីក្រោយអូនមើលទៅចាប្រកាន់តាមប្រឡោះគាត់ទៅថែមគ្នាណាតាំងតែថានេះរកជីវិតតាមចាទៅតាមតាំងតែរកជីវិតតាមហើយធ្វើជីវិតរហូតដល់មិនជីវិតមិនបានទៅពីដាក់បាទចាសសុខជម្រាបសួរទៀតចាមកនេះមកលោកប្រុសចាខាងកូនប្រុសឈ្មោះលោកស្រីបាទចាលោកស្រីបាទអូចាជម្រាបសួរស្គាល់ឈ្មោះមកទៀតស្រីបាទឃើញឯងដល់បាក់បាក់ក្រុមហ្នឹងឃើញត្រេងខ្លាំងណាស់ចាខ្ញុំឯងខ្ញុំឈ្មោះស្រីហ្នឹងខ្ញុំថាដល់ដាក់មិនអត់ខ្លាំងទេដល់បាក់ក្រុមខ្ញុំដាក់ខ្លួនគេខ្លួនខ្លាំងណាស់អាពួកឯងដាក់ស្វាមត្រេងស្វាមខ្លាំងណាស់ចាតាមជួយមកគេខ្លួនខ្លាំងណាស់ហើយខ្ញុំដាក់ស្វាមមើលអត់ខ្លាំងទេមើលចាសុំតោះណាលោកមេបាគាត់នេះគាត់និយាយលេងច្រើនណាស់ចា៎ខ្ញុំមកនេះចង់ជម្រាបអរគុណដល់លោកមេបាទាំងគួតដែលលោកបំពេញនូវកាតព្វកិច្ចជាពលរដ្ឋខ្មែរដែលលោកមិនលោកបំបត្តិនៅគេហៅអត្តសញ្ញាណរបស់ខ្មែរប្រពៃនេះនៅវប្បធម៌ខ្មែរគឺពិធីកាត់សក់ណាទីណាចាពិធីកាត់សក់នេះគេមានតាំងពីដំណរបរិបរាណគេមកកាពិធីនេះត្រូវតែសប្បាយកាត់សក់សប្បាយដើម្បីនាំជួបនាំជ័យសេរីសុខស្ងាត់ដូចពីលោកបាទាំងគួតមើលទៅទឹកមុខញញឹមស្រស់ណាស់ចា៎ហើយតែម្ដងការកូនហើយហើយលោកបកជាអាយុយឺនជូរចាអញ្ចឹងទៅលោកមេបាខ្ញុំអរគុណច្រើនណាស់ហើយអញ្ចឹងខ្ញុំសូមឲ្យពុករត់ថ្ងៃទាំងអស់សូមកុំលំបំបាត់នៅអកសញ្ញារបស់ថ្ងៃគឺពិធីកាត់សក់ទៅចាបើសិនជាលោកទាំងអស់លោកពិធីកាត់សក់នេះចូលយើងខ្ញុំអ្នកកាត់សក់អត់មានអីរស់ទេទៀតណាចាជាជាជីវិតជាហើយតាមប្រកែកអញ្ចឹងខ្ញុំសូមសួរលោកមេបាលោកមេបាខាងខាងកោកន្លងឯទៅទៀតកន្លងចាំខាងកោកន្លងអញ្ចឹងលោកមេបាមានអត់ប្រមាណអីទេអាចទៅ3ហើយការនេះកូនទីប្រមាណហើយចាកូនទី1បាននៅ2កូនទៀតមិនតន់កាលទេទៀតនៅ2នៅ2អរគុណដល់លោកមេបាបានកូនប្រកូនត្រីរៀបអភិភិតតែទៅហៅខ្ញុំមួយទៅទុកប្រកាត់កប់កក់ត្រីឥឡូវការកូនទី1ហៅខ្ញុំមកដល់ទីនេះមិនគុំអរគុណជូនកូនទី2ទី3ច្បាស់ទៅហៅទៀតក៏មកដល់បានហៅតាមក្រុមធ្វើកូនមួយក៏ហើយសុំជម្រាបលោកមេបាចាលោកមេបាខាងកូនក្រុមច
ចាលោកមេម៉ាមានកូនប្រមាណអីទៀត3អូតោះគាត់មានកូនទី2ទៀតចាហើយចឹងតានេះកូនទីប្រមាណអីទៀតកូនទី1ថាម៉េចអូគាត់ថាកូនទី1ដល់ប្រពន្ធគាត់កូនទី2អូគាត់ភ្លេចគាត់ភ្លេចគាត់តាមានចាក់ទៅកូនប្រពន្ធភ្លេចតានេះចឹងអើចាតានេះកូនទី2មានទៀតចាឲ្យលើប្រមាណទៀតដល់2ទៀតអត់មានទៀតណាតែតោះអ្នកខ້ອຍល្បាច់គាត់បងនិយាយតាមវិញមកទៅអរគុណអ្នកដល់មកបាទសូមជួយបាយលេងចាអរគុណច្រើនហើយទៅមកមកទៅមកចាអរគុណណាស់ហើយការនិយាយលេងបើសិនជាជួយជួយក៏សូមមេត្តាចាសូមជម្រាបសួរលោកអ្នកចាទីបាទលោកអ្នកនេះចាំចូលមកមើលមនុស្សលោកថាកណ្ដាលចាំមានសុខគុំសួនក៏មកពីបានតាគុំលោកកំពុងតែអង្គុយរង់ចាំនៅវត្ថុដែលមានតម្លៃកាត់ថ្លៃមិនបានទេអញ្ចឹងមានតែយើងតែពីរនាក់ចាំដល់ពេលជប់យកកន្ត្រៃមានក្រាប់ប្រាក់ទៅជូនលោកពីបានតែ4យើងបើកគ្នាមេមើលសិនណាមកចាំបងចាំសុំទៅដល់សកលទេវីតែជាស្ថានទេវតាសុំបើកគ្នាមេមកឲ្យមើលទៅខាងកណ្ដាលកណ្ដាលសុំឲ្យឃើញទៅគូបងដងហេអូយមិនចាំបងហើយសុំតែអ្នកមានបងទាំងអស់ហ្នឹងមិនចាំបងបាទត្រឹមត្រូវណាស់បាទរីឯមកគូកណ្ដាលបងឯងដឹងថាគេអ្នកមានបងហេតុអីបានខ្ញុំនិយាយថាអ្នកមានបងមែនតើសាកូនស្រីនិងកូនប្រុសឧបនិស្ស័យរបស់នាងកាលពីជាមុនគឺប្រវេសកម្មពេលបុត្រនិងទេធីតាណាស់បានជួជូនលោកឪពុកម្នាក់ម្ដាយតើកូនស្រឡាញ់គ្នាគោរពទៅតាមដំបូងមាននៃប្រពៃណីរបស់ខ្មែរកូនស្រឡាញ់គ្នាមិនគ្រប់តាមគ្នាដោយធ្វើឲ្យលោកឪពុកម្នាក់ម្ដាយខ្មាស់គេអញ្ចឹងថ្ងៃនេះសិទ្ធិគណៈកម្មការចូលរួមសិទ្ធិឯកឧត្តមអ្នកខ្ញាលោកជំទាវភឿនកិត្តិយសចូលរួមបានមកគេហៅថាប្រទានពរជ័យដល់បងស្រីបងប្រុសទាំងពីរឲ្យចាប់ដៃគ្នារកស៊ីមានបានកូនស្រីជាមុនគឺជាកូនទេវតាបងឯងឃើញអត់កូនស្រីរបស់ខ្ញុំណាអត់ណាស់មួយទេបងឯងដឹងកូនស្រីរបស់ខ្ញុំអត់បាទមិនបានដឹងថាកូនទេវតាអាបងមកពីខ្ញុំតំណាងឲ្យទេវតាអញ្ចឹងនាងគឺជាកូនទេវតាចាំមើលខ្ញុំចូលទៅសួរនាងនាងស្គាល់ខ្ញុំម្ដាយហើយនោះកូនស្រីល្អរៀងចិត្តកំណត់គេតាំងពីអ្នកទៀងទាត់ស្មើគ្នាណាបងបងឯងដឹងឯងគូគេប្រហែលជាតិមកហើយគូប្រហែល100ជាតិហើយ2019លានជាតិទៅជាតិហ្នឹងឯងណាមកចាំបងអូល្អណាស់ចាអូយកូនឯងមើលសាច់ចោះលោកអើយសម្អោចវាជ្រុះណាអូយបាទសាក់សំអត់ខ្ចោះគឺថាស្អាតទាំងកូនកំឡោះទាំងកូនកំមុកហើយចាំមើលកូនគេកើតមកស្អាតរឹតតាំងមករឹតតែស្អាតទៀតចាតាតាឥឡូវសំសួរកើតកូនមកធ្វើពិធីអីប្រកបកូនឯងចឹងហៅយើងមកទីអូយកុំនិយាយចឹងបងឥឡូវសួរកូនកំមុកខ្ញុំតិចជំរាបសួរកូនស្រីម្ដាយអូយថ្ងៃនេះកូនស្អាតណាស់កូនគេហៅថាបញ្ញពិតវិកលយ៉ាងនៃស្រីគ្រប់លក្ខដោយសពុតក្នុងផ្នែកបាត់ចេញពីកៃណាសំជាអតចរិតរបស់ស្ត្រីខ្មែរថ្ងៃនេះកូនសម្អាតកូនឯងនិយាយភូតម៉ែម៉ែខឹងចុចទទួលពុកដោយថាកម្មវិធីឆ្ងាញ់ទេឬក៏កម្មវិធីអីផ្សេងហ្នឹងណាចុចពុកមកឃើញម៉ែចេញមកកូនឯងហៅម៉េចនិយាយត្រង់កូនឃើញកតោអីច្បាស់ចេះបាទច្បាស់ចេះហ្មងច្បាស់ចេះតែអីទេនៅក្នុងទូទាស់ឥឡូវចុះឃើញម៉ែនៅផ្ទាល់មុខកូនឯងចឹងហៅមិនមីងណោឃើញឯងចេះដែរកូនកំបុកខ្ញុំនៅឆ្ងាយហៅមីកតោនៅមុខហៅមីងតោចាល្អណាស់កូនណាស់ស្ត្រីឆ្លាតចឹងល្អឥឡូវបងឯងមានអីអួតខាងកូនកំឡោះបងឯងចឹងកលេងទៅមើលកាយចាំទីរបស់កូនកំឡោះមនុស្សប្រុសពិតជាអស្ចារ្យណាស់សម្រាប់ថ្ងៃនេះបាទកូនកំឡោះនិងកូនកំមុំកូនកំមុំពិតជាបញ្ញពិតកលយ៉ាងនៃត្រីគ្រប់លក្ខណៈល្អទាំង5ប្រការចរិយាសម្បត្តិភាពរៀបសារថ្លៃធូរពូជពងពងតកូនល្អស័ក្តិសមជាមួយនឹងកូនកំឡោះមនុស្សប្រុសដែលមានចិត្តត្រាស់ថ្ងាស់ទលៀងនេត្រាពុនរីភក្ត្រាប្រព្រឹត្តពិតជាផ្ដល់ចិត្តដីចឹកដល់បងភរិយាអ្នកទាំងពីរសំគ្នាមែនទែនបរាណព្រៃព្រឹកពិតបានពូនពូជពងពងតកូនល្អទាំងសងបាទចាប់ដៃគ្នាជាគូក្រងញាតិមិត្តបងបងឲ្យពរឲ្យជ័យពីថ្ងៃនេះទៅមុខដឹកតបានតុកតរៃបងប្រាថ្នាអ្វីបានលើកំណត់បងថាគុណយើងថាម៉េច
ម៉ៃហាតហានីម៉ៃទ្វីតអីណាម៉ាក់វីម៉ាក់អូនឬក៏ហៅម៉េចឲ្យគ្រូអូនបាទឧត្តមភរិយាឧត្តមភរិយាថាម៉េចបងគាត់ហៅភរិយាគាត់ថានាយកធនាគារលុយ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 អូធនាគារគេដឹងឲ្យយកលុយចូលណាអូអស់ចាបាទឥឡូវខ្ញុំឥឡូវបងឯងសួរខាងកូនរបស់ខ្ញុំវិញម្ដងក្មួយត្រីឬសូមស្វាមីហៅចឹងតើក្មួយតបវិញមិនដែរក្មួយហៅស្វាមីឧត្តមស្វាមីឧត្តមស្វាមីថាម៉េចអូអួយទៅຕົកអួយហៅស្វាមីគាត់ថាគាត់ធានផ្សារអ៊ីអនថ្មីអូលុយដល់កោហើយបងអើយឲ្យលុយគ្រប់កន្លែងលុយលុយគ្រប់កន្លែងហ្មងបើចឹងឃើញបាត់ផ្នែកលុយបើផ្នែកលុយបើធៀបទៀតលុយបាត់ធៀបទៀតលុយដល់តាមានបាទហេហេកោហេហេណាកោណាឥឡូវលើកដៃលើកដៃស្ពះឡើងម៉ែជាតិមុតសុំជូនពរឲ្យកូនណាតែពីររស់ស៊ីមានបានតែចាក់ប្រជុំដូចទឹកអប់ពុកខ្ចីខំចេញរបោខំពុករបេះខ្មោចចាញ់តម្រៃធ្វើមិនត្រូវចាប់ពីថ្ងៃនេះតទៅកូនដឹងថាឆ្លាញ់គ្នារហូតដល់ចាប់ប្រជុំនេះកុំឲ្យស្គាល់ក្រស្គាល់តែមានណាកូនណាមានមានហេងហេងចាឥឡូវចាំបងកូនខ្ញុំខ្ញុំឃើញហើយដាក់ដៃចុះចុះកូនឥឡូវយើងនៅខាងនេះគេថាយើងតំណាងឲ្យទេវតាសកទេវរាជលោកបានចាក់តាំងឲ្យអូនហើយនឹងបងចុះមកហើយត្រូវមើលមនុស្សលោកឲ្យគ្រប់ជ្រុងជ្រោយចាអូយអ្នកកំឡោះទាំង3ស្អាតស្អាតណាស់លោកហើយមើលទៅសឹកតែអ្នកមានហុងស៊ុយភ្នែកទូចទូចអញ្ចឹងគេហៅភ្នែកមើលពេជ្រភ្នែកមើលពេជ្រចាចុះភ្នែកលៀនលៀនភ្នែកលៀននឹងភ្នែកទូចភ្នែកមើលពេជ្រភ្នែកលៀនដូចចន្ទឲ្យភ្នែកមើលពងបងស្អីគេទៅឲ្យមនុស្សបងជាកូនហើយបងឯងស្គាល់អ្នកកំឡោះទាំងអូយកូនគេណែអ្នកមានពូចមានបងណាថាសំជម្រាបសួរកូនម្ដាយសឹកចឹងបណ្ឌិតទាំង3បាទសឹកតែបណ្ឌិតណែអ្នកមានបាក់ពងពោះណាមើលតែស្បែកជើងភ្លឺដូចកញ្ចក់អញ្ចឹងឯណាចាបងឯងដឹងដែរថាគាត់មានតួនាទីជាអ្វីអត់ជាអ្វីទៅម្ចាស់អូនមានតួនាទីណែអ្នកហែហោមរបស់មានរបស់ប្រាក់ជោគជ័យសេរីសួស្តីដល់កូនកំឡោះតុកចាឲ្យតែតុកឯងថាពុកម្ដាយតលីទឹកកដាលតលីយើងម៉ែយើងឲ្យយើងកន្ធែកធំណាខ្ជិបតិចអូនណាអូនឯងបើសិនត្រាងបាល់គេទាត់ឆាប់ចូលដោយសារគួរយើងធំចាអូគេថាទាត់ចូលមកគេខ្ទប់ចេះអូនៅចេះខ្ទប់ទៀតកុំឲ្យប៉ះតនិចអីឥឡូវបាល់ទាត់យើងខ្លាំងណាស់សខ្មែរយើងណាម៉ៃដែលខ្មែរឡើងទៅដល់វាក់ពាក់កណ្ដាលដាច់ព្រាត់ចាំបានលេខទួនហ្នឹងហើយអញ្ចឹងយើងនឹងសើគាត់ថប់ថប់ឆ្នាំខ្មែរយើងអត់ដែលឡើងដល់វាក់ពាក់កណ្ដាលដាច់ព្រាត់យើងនេះឡើងទៅវាក់ពាក់កណ្ដាលដាច់ព្រាត់ចាជំរាបសួរណាបងប្រុសដាក់ដៃចុះចុះហើយមានដឹងលឹកទួននាទីខ្លួនឯងអូនដឹងឯងបើដឹងតែញឹមគ្នាហើយងើបតាំងពីម៉ោងប្រហែលអូនអូតាំងម៉ោង4ងើបតាំងពីម៉ោង4ហើយជាតម្រាប់ដកដងបើសិនជាយើងអត់កដោគេងើបម៉ោងប៉ុន្មានងើបម៉ោង10នេះចាំមិនគេងយូរហ្មងអូនធ្វើការយប់ហ៎មិនបានគេងយូរហ្មងបើជាប់ច្រៀងគេចៃໃຫយបងគេហាត់ច្រៀងរ៉ាអូខេនៅផ្ទះគេអូចឹងហ៎ជួបការមិត្តភក្តិគេបងប្អូនគេនឹងហើយឥឡូវនេះយើងអូនអាយុម៉ានហើយអាយុ24 24ណាហើយកាលណាបានចង់អង្គុយកណ្ដាលទៅកូនកន្លោះមើលឃើញនៅអត់ទាន់ឃើញអត់ទាន់ឃើញចាំជាណែនាំបើមើលនេះខ្ញុំជួយណែនាំសល់ទូគុណ3អ្នកសាតាណាទូគុណបងប្អូននោះសល់3អ្នកសាតាណាបងអូនឯងពេញចិត្តយីណាងយីយ៉យយីអឿន3អ្នកសាតាយកគាត់មកធ្វើអីគាត់ធ្វើជាម្ដាយដោយតន្ត្រីប្រដឹងអូចាតន្ត្រីប្រដឹងបងឯងស្គាល់គាត់អត់ណាគាត់ទី1បណ្ឌិតជ័យបណ្ឌិតជ័យទី2បណ្ឌិតមានបណ្ឌិតមានទី3បណ្ឌិតបានជ័យមង្គលរស់ស៊ីមានបានចាហើយអាចអញ្ជើញឡើងសម្ដែងសិល្បៈមួយបងតិចបានទេតែ3នាក់ណែណាហ៊ានលើកដៃតោះខ្ញុំអត់បខំទេពីព្រោះខ្ញុំមនុស្សស្រីខ្ញុំមិនចេះចិត្តបខំគេកុំឲ្យថាខ្ញុំមនុស្សចាស់បខំប្រុសក្មេងចាំហើយតោះលើកដៃណែណាចង់ណែណាចង់លើកដៃអាទឹកកដាលនោះចេះឲ្យភ្នែកឈប់ពីនេះនេះទៅគេមើលទៅតុកឲ្យយូរហើយហ្នឹងហើយអូនឯងកុំចេះដាឲ្យភ្នែកគេយ៉ាត់គេយកភ្នែកបាក់បាត់មានអីមើលហើយយេអេអេយ៉ាត់ទេលោយបាក់គេខែនេះញាក់ភ្នែកទេយើងដាក់ញាក់ភ្នែកដេញគេ
ចាថាម៉េចបងពីរនាក់អេខ្ញុំកុំធ្វើចឹងខ្ញុំចាស់លេងបានម្នាក់ម្នាក់អាអូននេះខ្ញុំយកពីរនាក់លេងពីរនាក់អូនពីរនាក់ដល់ទៅកិច្ចក្បាលគ្នាងាប់ហ្នឹងមកម្នាក់ម្នាក់សិនមកមកបើថាចង់នៅអាងីងើអីនេះចង្ហាគេអូយលំបាយហើយតកោគេនេះហើយតកោគេនៅក្មេងក៏វើយមករៀបដៃឡើងទុនឡើងសឡូននេះចាយុគម៉ានឯងកូនយុគម៉ានអូនហើយមើលបងឃើញហ៎ចុះនេះបើកអស់មើលមកអស់អស់ភ្នែកអូនអស់ត្រឹមហ្នឹងឯងបាទអូអូនកូនចិនឬកូនខ្មែរកូនខ្មែរហើយថាដៃចៅកែកែខ្ញុំនេះដៃគេព្រមលូកមកកាន់ដៃអត់ទេអត់បងមានចង្កានេះទេមិញយកដៃចង់ធ្វើកែវកែវទេមិញអីដៃនេះគេហុលទៅមុខមកតែបើយើងទៅទៅបើយើងទៅទៅខ្ញុំរត់នៅសម្រាប់អែមណាព្រោះអើយចង់កែឲ្យគេសើទៅຕົកឯងហ្នឹងហ្នឹងណឃើញទេសុំតោះតិចថាអីបងចង់អីអោបអីដោយសារកាមេរ៉ាគាត់មានពេលមកស្រីហ្មងឯងអញ្ចឹងបងស្រីអណៃហើយអណៃឈរចេះថតទៅស្អាតញ៉េកាមេរ៉ាសំនៅអត់ដល់សំទៀតណឹងចុះទៅឯងហៅគេមកដល់ជូនផ្លែឈើនេះមកថាសិនណាជូនផ្លែឈើគេមកថាសិនណាអូនកាត់ផ្លែឈើយកផ្លែឈើអូនញ៉ាំមានកម្លាំងអូនមានកម្លាំងហើយអូនចាំឆ្លោយថាមែនអូនណាបាទបាទអូនមកធ្វើជាអ្នកកម្ដរនេះពិតជាចង់ផ្ដល់សេរីជួសស្ដីដល់គូបាមីភរិយាមែនអូនអត់ដាក់មីក្រូវ៉ាត់ម្ដងទៀតអូនចង់មកធ្វើជាអ្នកកម្ដរនេះពិតជាចង់ផ្ដល់សេរីជួសស្ដីដល់គូផាមៃភរិយាមែនអត់មែនអាពិធីកាត់តបកោត្រីនេះពិតជាធ្វើឲ្យត្រីជួសស្ដីដល់គូផាមៃភរិយាមែនអត់មែនផ្លែឈើនេះពិតជាបងម្ចាស់ការទិញទុកទូលខ្ញុំមែនអត់មែនបើមែនទុកឲ្យគេវិញចាប់ជាតោក្មេងចាប់ជាណាក្មេងដូចផ្ទាំងសពុទ្ធសអញ្ចឹងតែយើងមនុស្សចាស់បង្រៀនក្មេងឲ្យខូចគឺខូចទេណាយើងឲ្យក្មេងគឺដឹងឲ្យក្មេងកុំចូលចិត្តបោកក្មេងថាធ្ងន់គ្នាកាន់ឲ្យរួចទេថ្ងៃនេះគេថ្ងៃនេះគឺអបៃក៏ផ្អែមដែរហ្នឹងហើយតែបែបបាយជូរគេប្រោមកផ្អែមមកហើយផ្អែមមកហើយថ្ងៃនេះសំបីតាអូនឯងហើយនឹងបងក៏ផ្អែមជាមួយគ្នាដែរទោះបីតែតែគេអៀនគេហ្នឹងទៅស្អីឯងខ្ញុំពិតមែនខ្ញុំចាស់ខ្ញុំនៅអៀនទេណាមនុស្សមិនតន់អារម្មណ៍ណាអ្នកមានអារម្មណ៍ណាតាតោកតោកប្រាប់ផ្លូវ highway ទៀតហ្នឹងណាមនុស្សយើងអស់អារម្មណ៍តោះតាមានអារម្មណ៍ការរស់នៅវាត្រឹមត្រូវវាខំឲ្យខ្ញុំមានថាអីបាទខ្ញុំឯងនិយាយអីមិនខ្ញុំថាខ្ញុំឲ្យប្រាប់តាំងពីអារម្មណ៍នៅផ្លូវ highway ផ្លូវខ្លួនទៀតឥឡូវចេះនេះបងអូនឯងញ៉ាំតាភ័ក្របាយជូរនេះណាអត់តាភ័ក្របាយផ្អែមនេះបាញ់បងចាប់ជាតោកកុហកអូនឯងហើយតាំងព្រឹកមិញអូនឯងមានបានអង្គបរនៅញ៉ាំចាញ៉ាំហើយញ៉ាំហើយចាំបាច់ញ៉ាំឯងទុកឲ្យគេវិញទៅណាឥឡូវចេះបងសុំសួរឯងមួយណាចេះច្រៀងហេអូនអត់ផងអត់ចេះទេចេះនិយាយហេចេះនិយាយពងនិយាយហ្នឹងចេះអឺចេះរួមហេអត់ចេះអោបហេអត់ចេះមិនមកអត់ចេះចេះអោបម្ដាយហេចេះអោបស្អីស្អាតអោបបងឯងឃើញទេចេះតែអោបស្អីស្អាតចុះអោបបងចាក់ទុកបងដូចម្ដាយទៅអបាននេះហេណែអាចចេះនិយាយហ្នឹងចង់ជំនាញបែបដល់លោកទៀតទៅគ្រូមួយមិនមើលមនុស្សកឲ្យចេះនិយាយចាមនុស្សកគេយកទៅទាញដាតទៅឲ្យចេះនិយាយនោះចាប់យកទៅដល់ពុកគួយខ្ញុំពួកមនុស្សច្រើនពេកគ្រូចាប់ទាញដាតអត់ទឹកហ្មងទាញហើយចាប់ទាញនិយាយហ្មងអូឈឺម៉េះឃើញទេខ្ញុំមើលតាមផ្លែនិយាយបានហើយមើលផ្លែនិយាយបានចាអាអ្នកនំទៅអត់ទេអាបងខ្ញុំបងខ្ញុំនេះអានេះចេះនិយាយរត់មកទាញអ្នកនំអត់ទាញអ្នកគុំមិនដឹងចេះតែមានមកខ្ញុំអ្នកនំទៅទាញអ្នកនំអត់អូឈឺគូវាថាគ្នាទាញផ្លិតចេះនិយាយហូចទាញអ្នកនំអាមែនទេអត់ទាញដាក់ទៀតផងអរគុណណាបងប្រុសចាអរគុណអរគុណអូនចាតាមពិតទៅខ្ញុំអរគុណណាក្មេងៗគឺគាត់ចេះផ្ដល់តម្លៃឲ្យស្ត្រីចាសូមឲ្យរក្សាតម្លៃចឹងរហូតណាហើយម៉ែសូមជួយពោឲ្យកូនឯងទាំង3ហ្នឹងណាបើមានគូដែលល្អចេះស្រឡាញ់គ្នារហូតគ្នាក្មួយស្រីទាំង3ក៏ចឹងដែរអូបង
អាចស្អាតណាស់បានដូចគ្នាបាទអ្នកថាបាទបងឯងអត់ទេកូនខ្លួនខ្លួនហ៎ចាអូមែនបាទមើលមុខដូចគ្នាអត់គាត់ដូចគ្នាមែនបាទចាតើគាត់ខ្មែរឬក៏ជនជាតិគេគាត់ជនជាតិគេអូខ្ញុំសុំជួយនិយាយអង់គ្លេសតិចចុះបន្តឯងចេះអង់គ្លេសនិយាយទៅបាទទៅទៅនិយាយអឺអូ very beautiful yeah cute very beautiful beautiful yeah beautiful, yeah what's your name Injured. My name Carter. My name Carter. Yeah. Me, a private captain. How old are you? 23. 23. Yeah. I'm just a boy. Yeah. Yeah. I'm 16. Yeah. 16 years old. Yeah. Hey. One. 16 years old តែយាជា23គេចង់និយាយចេញពីនឹងយាហើយយេ Yes all Yes all Yeah ចានិយាយលេងទេខ្ញុំនិយាយទៅមុខទេក៏ខ្ញុំអត់ចេះឯងសូមសរសើរថាស្អាតស្អាតណាស់ចា Where you come from? New Zealand New Zealand What New Zealand? Yeah មកពី New Zealand Yeah yes អឺអត់តាទួយយូរមកនឹងទេចលែនហាក់កតុកវិញប្រេកចតែនចាំបាច់ប្រាប់គេខ្ញុំនៅសុំខ្មៃណាយើងប្រាប់គេថាយើងកើតទៅប្រេកទេចាបងឯងដឹងហ៎ឃើញហ៎សំបីតែជិតជាតិគេក៏គាត់ឆ្លាញ់ប្បីនេះខ្មៃយើងដែរតែព្រោះមិនងាយបានភ្លោះអញ្ចឹងណាភ្លោះស្អាតមែនតើចាគាត់ពីម្លឹងគេចង់ធ្វើម៉េចឲ្យបានភ្លោះដែរនោះអឺមិញគាត់ឈ្មោះ Angel បាទប៉ុន្តែឥឡូវគាត់បដូរឈ្មោះហើយពេលដែលគាត់មកខែហោមរបស់មានរបស់ប្រាក់ជោគជ័យសេរីសុទ្ធនេះស្រីតាកងកំបងក៏បដូរឈ្មោះឲ្យបងមកវិញទៅមកពីឈ្មោះនាងកែវបាទនាងកដាលនាងកងកែវកងហើយនាងទី3ពីទូសរការអូកញ្ញាមកពីហ្វីលីពីនមកពីហ្វីលីពីនអូហ្វីលីពីន Where you come from Where you come from Cambodia អត់ផងចៃអត់ខ្ញុំមកសួរទៀតបងឯងទៅហ្វីលីពីនគេទៅធ្វើម្ចាស់ផ្ទះទីក្រេបហើយនេះអូយស្អាតស្អាតតែ3នេះសុំទៅសាមែនណាកូនកំមុំបងម៉ែស្អាតស្អាតណាស់ឥឡូវចេះបងណាឥឡូវយើងកដាលក៏ឃើញសងខាងក៏ឃើញតែពេលវេលារបស់យើងមានកំណត់អញ្ចឹងពេលយើងជប់យកកត្រៃមានការប្រាក់ដើម្បីទៅជួបលោកមេបាទាំងពួនណាបងណាសុំដល់កូនដល់សកលទេវរាជដែលជាស្ដេចទេវតាសុំជប់យកកត្រៃមានការប្រាក់កាលណាសុំអហោះហាមកដល់ដៃម្ចាស់បងដូចគោបំណងចាសុំព្រៀបសមួយលោកគ្រូភ្លេងបងសួងដល់សកលទេវរាជស្ដេចទេវតា
ជាព្រះអធិបតីនៃទេវតាដែលដាក់តែមកដល់ពេលនេះឬសូសំនៀងស្រីជ្រៀងប្រពកប្រកាសអំពីវនីឧថាមានបេសកជនពិសេសនាំនៅគ្រឿងបរិខាមានអ្នកមានសេរីមកជាមួយមានអ្វីខ្លះខ្ញុំសុំបណ្ដឹងមានកបិតកោកកៃកត្រៃមាសក្រាស់ប្រាក់និងកើទឹកកធិធិដោតាគុំមានក្រាស់មានកត្រៃចាបរិខាដល់ទីដល់ទីទៀតជួយរៀបរាប់អំពីអនុភាពប្រសិទ្ធភាពបន្តិចបានទេបានទៀតបានចាយើងខ្ញុំតាពីរនាក់នេះសូមជម្រាបដល់លោកមហាឲ្យបានជ្រាបថាមុននឹងយកទៅជួបលោកមេបាណាទៀតណាចាកន្ត្រៃមាសក្រាស់ប្រាក់នេះបើយកទៅសម្អាតកេសាកូនប្រុសឡើងជាអង្គមន្ត្រីណាទៀតចាសម្អាតកេសាកូនស្រីឡើងទៅជាអ្នកមានអ្នកមុខមាត់ធំបើកាត់ក្មុំក្មុំឆាប់មានគ្រួសារបើកាត់អាចារ្យកាន់តលខើតអាព្រោះអាចារ្យលែងចង់បានលុយកាក់អីហើយទៀតណា